ការចម្រើនដោយបុណ្យនៅវត្តរបស់យើងបច្ចុប្បន្ននេះយើងមានចិត្តអនុគ្រោះអណិតញាតញោមខ្លះដែលគាត់អត់មានលុយជិះយន្តហោះទៅប្រទេសភូមាយើងក៏ធ្វើចិត្តដីតំណាងប្រទេសភូមានៅទីនេះហ្នឹងហើយមានកន្លែងស្រង់ព្រះស្រង់អីអណិតញាតញោមដែលអត់មានលទ្ធភាពទិញសវត្តយន្តហោះទៅប្រទេសស្រីលង្កាវត្តប្រាសាទស្រះកដាខ្ចាស់នេះជារបស់យើងទាំងអស់គ្នានឹងមានជាកម្មសិទ្ធិតែ5ភូមិចំណុះឲ្យវត្តនឹងទេពីព្រោះលុយដែលចូលកសាងវត្តនេះមិនមែនតែ5ភូមិនឹងទេគឺទាំងអស់គ្នាអញ្ចឹងបានពេលដែលឆ្លងនឹងស្មារតីប្រកាសមកឆ្លងទាំងអស់គ្នាមកចូល100រៀលក៏ម្ចាស់ពហៀនឹងដែរហ្នឹងហើយពីព្រោះអត់មានពីណាជាម្ចាស់ដាច់មុខទេគឺជារបស់យើងទាំងអស់គ្នាហើយដល់ពេលឆ្លងហើយវាជាសម្បត្តិជាតិសម្បត្តិសាសនាអញ្ចឹងញាតិញោមជារបស់យើងយើងមកជួយបន្តកិច្ចការកសាងអីទៀតដោយព្រះអង្គធំដោយកសាងប្រសង់ធនធានលោកសិក្សារៀនសូត្រនេះគឺជារឿងសំខាន់អញ្ចឹងហើយឆ្លៀតឱកាសនេះសូមថ្លែងអំណរអគុណទាំងម្ចាស់ចង្ហាន់នៅឯក្រៅប្រទេសក្នុងប្រទេសហើយនឹងពុទ្ធបរិស័ទដែលអញ្ជើញមកថ្ងៃនេះពីចង្ហាអូជ្រៅបន្ទីមានជ័យរួមគ្នាដែលធ្វើបុណ្យហើយជាកន្លែងដែលផ្ដល់នៅការចម្រើនដោយបុណ្យនៅវត្តរបស់យើងបច្ចុប្បន្ននេះយើងមានចិត្តអនុគ្រោះអណិតញាតញោមខ្លះដែលគាត់អត់មានលុយជិះយន្តហោះទៅប្រទេសភូមាយើងក៏ធ្វើចិត្តដីតំណាងប្រទេសភូមានៅទីនេះហ្នឹងមានកន្លែងស្រង់ព្រះស្រង់អីអណិតញាតញោមដែលអត់មានលទ្ធភាពទិញសវត្តយន្តហោះទៅប្រទេសស្រីលង្កាយើងក៏ធ្វើចិត្តដីតំណាងប្រទេសស្រីលង្កានៅទីនេះអណិតញាតញោមដែលមិនបានទៅដល់ប្រទេសឥណ្ឌាហ្នឹងហើយយើងក៏បានរៀបចំចិត្តដីប្រទេសឥណ្ឌានៅទីនេះជាពុទ្ធស្ថានសម្រាប់អនុគ្រោះឲ្យញាតិញោមនៅស្រុកខ្មែរហ្នឹងគឺបានមកថ្វាយបង្គំហើយបានធ្វើទានតែអញ្ចឹងទៅញាតិញោមមកទឹកកន្លែងនេះដូចបាន3ប្រទេសអញ្ចឹងហ្នឹងបានប្រទេសស្រីលង្កាផងបានប្រទេសឥណ្ឌាផងបានប្រទេសភូមាផងហើយដល់ទៅព្រះវិហារនេះយើងធ្វើរបៀបរចនាបថដូចប្រាសាទអង្គរវត្តអញ្ចឹងមានរោងតូងជុំវិញមានទឹកគូជុំវិញបណ្ណលក្ខណៈជាព្រះវិហារហើយមានស្ពាននាគចូលមានកំពូល5អីរបៀបអង្គរវត្តអញ្ចឹងញាតិញោមណាថាអូអង្គរឆ្ងាយពេកមកតែនេះមកមើលអង្គរតូចនៅវត្តខ្ចាស់របៀបព្រះវិហារនេះគឺជាការរៀបចំដើម្បីសម្រួលដល់ញាតិញោមពុទ្ធបរិស័ទហើយឥឡូវនេះញាតិញោមអ្នកស្រុកជុំវិញវត្តក្តីនៅមានតាំងពីបាត់ដំបងអីពេលរដូវការកូនការចៅមកសុំវត្តយើងនឹងថត Pre-wedding Pre-wedding នឹងថតមុនអាពាហ៍ពិពាហ៍ណាណាគេថតជាឈុតប្រពៃណីថ្វាយបង្គំព្រះកាន់ផ្កាឈូកាន់ចានស្រាក់ថាស្អាតបងគឺថាបង្ហាញពីអត្តសញ្ញាណជាតិខ្មែរដែលមានពុទ្ធសាសនាមានព្រះសង្ឃមានអសរសាស្ត្រជាតិមាន
ភាសាជាតិមានវប្បធម៌មានប្រពៃណីមានអារាមមានសំណង់ស្ថាបត្យកម្មគឺថាឆ្លុះបញ្ចាំងអំពីអ្វីដែលជាខ្មែរហ្នឹងគឺមាននៅទីនេះទាំងអស់ណាស្ដាប់បានទេញោមអញ្ចឹងហើយគឺសូមឲ្យញាតិញោមទាំងអស់មានការចម្រើនទៅដោយបុណ្យហើយសន្សំសេចក្តីល្អអាភិបសូមស្វាគមន៍យ៉ាងកក់ក្ដៅគ្រប់គ្នាទាំងអស់ហើយសូមបានសម្រេចជាបុណ្យជាកុសលកំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយព្រោះសូមអនុមោទនី